រិកជាមួយនឹងប្រទេសកាណាដាទីគឺទឹកជោះលក្ខណៈធម្មជាតិគូប្រាំងគូភាសាហើយយើងងាកទៅមកខាងទឹកជោះហ្នឹងគឺប្រទេសកាណាដាជាទេសចរច្រើនបានចូលមកទស្សនានៅទីនេះនៅទីនេះអាកាសធាតុបរិយាកាសស្រស់ត្រកាលហើយនៅផ្នែកជ្រោះនេះគឺមានទៅនៅអន្តនុដែលបង្កឡើងដោយលក្ខណៈធម្មជាតិថ្ងៃនេះខ្ញុំកាន់អាត្មាភាពច្រើនអង្គដែលគ្រូខោលចម្រើននៅវត្តយុតិកាសាធិកាយុតិការាមនៅពុទ្ធបរិស័ទនៅយុតិការរតយុយកបាននាំមកទស្សនកិច្ចនៅតំបន់នេះ